Nhát công trở cả bạch náut chứa tăng đầm nàng riêng ảnh nạt tì prăm. Dân khí nhóm tiền ọc nế chia bà chìa bà rọt khmai Amerikán nơi tì krong Lower Road Massachusetts xông bà các chùm hồ công trở chùm bùa cả bạch náut chứa tăng đầm nàng riêng ảnh nạt tì prăm đài bà bà tớ cả bịt ngay tì mà phây prăm bấy khai cả cả đá chân nằm bì bòn đập bấy cân lông tờ ní đối tờ tờ. Tì mũi គមត្រូវយ៉ាងពេញទំហឹងនៅដំណើរការបិទឆ្នោតប្រកបដោយភាពរលូនពោពេញទៅដោយសេរីភាពប្រជាធិបតេយ្យគ្មានអំពើហិង្សាហើយមានការចូលរួមពីគ្រប់ភាគីនៃអ្នកនយោបាយនិងគ្រប់គណៈបកនយោបាយដោយស្មើភាពគ្នាទី2គមត្រូវចំពោះលទ្ធផលបណ្ដោះអាសន្ននៃការបិទឆ្នោតដែលប្រកាសដោយកិលចបប្រកបទៅដោយដំណាភាពត្រឹមត្រូវនិងយុត្តិធម៌ដែលអាចទទួលយកបាន ទី3គាំទ្រឲ្យមានការបង្កើតរាជរដ្ឋាភិបាលដែលមានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជានាយករដ្ឋមន្ត្រីឲ្យបានឆាប់ដើម្បីរក្សាស្ថិរភាពនយោបាយសន្តិភាពជាតិនិងបន្តការអភិវឌ្ឍប្រទេសមានភាពរីកចម្រើនជឿនលឿនថែមទៀត